ដែលសមាជិកបកប្រឆាំងសន្យានៅទីមទាកម្ពុជាក្រោមមកវិញក្រោយការឈ្នះឆ្នោតឆ្នាំ2018អ្នកខ្លុំមើលវិយតម្លៃថាការបោះឆ្នោតឃុំសង្កាត់ល្អជាងមុនតែខ្វះយុតិធធម៌និងរដ្ឋបတ်សេរីភាពបញ្ចេញមតិស្រៈសំខាន់នៃការយល់ដឹងពីការគ្រប់គ្រងចំណូលនៃគម្រោងទាញយករ៉ែ បាទជាបន្តទៅទៀតនេះខ្ញុំបានរីកវិញ្ញូសូមជូនព័ត៌មានពិស្ដាលោកនាងជាទីមេត្រីមានព្រឹកបន្ទូលនៅចំពោះមុខពលរដ្ឋនិងព្រះសង្ឃក្នុងពិធីរំលឹកការចងចាំការបាត់បង់ទឹកដីកម្ពុជាក្រោមអតីតទីប្រឹក្សាផ្ទាល់របស់អតីតព្រះមហាក្សត្រព្រះបរមកោដ្ឋសន្យាថានឹងទាមទារដីកម្ពុជាក្រោមពីវៀតណាមមកវិញក្រោយគណៈបកប្រឆាំងឈ្នះឆ្នោតឆ្នាំ2018ចំពោះបញ្ហានេះលោកនាយករដ្ឋមន្ត្រីហ៊ុនសែនតែងព្រមមានជាញឹកញាប់ថ
ប្រទេសកម្ពុជាបានចុះហត្ថលេខាជាមួយអង្គការសហប្រជាជាតិដើម្បីស្នើសុំឲ្យមានលទ្ធភាពទាមទារទឹកដីកម្ពុជាមកវិញមែនបាទលោកមុំមនីរដ្ឋឯកការពីព័ត៌មាននេះ នៅថ្ងៃខួបភកសិទ្ធ8ឆ្នាំនៃការបាត់បង់ទឹកដីកម្ពុជាក្រោមសម្រាប់ឆ្នាំនេះមន្ត្រីជាន់ខ្ពស់គណៈបព្វប្រឆាំងអង្គថាទឹកដីកម្ពុជាក្រោមដែលថាត់ក្រោមការគ្រប់គ្រងដោយរដ្ឋកុម្មុយនីវៀតណាមគឺត្រូវតែជារបស់កម្ពុជាហើយពលរដ្ឋខ្មែរកម្ពុជាក្រោមត្រូវតែមានសិទ្ធិសេរីភាពនិងកាតព្វកិច្ចដោយពលរដ្ឋកម្ពុជាដែរមានព្រះរាជបន្ទូលវត្តចាស់ថាក្នុងខណ្ឌជ្រួលចង្វាការពីព្រឹកថ្ងៃទី21
ប្រធានាធិបតីលោកហ៊ុនសែនបានប្រកាសថាតាមពិតកម្ពុជាមានផ្លូវច្បាប់រឿងមួយក្នុងការទាមទារកម្ពុជាក្រមឬក៏សាងស៊ីនមកវិញក៏ប៉ុន្តែដោយសាររដ្ឋាភិបាលពុំមានឆន្ទៈទើបទៅជាបែបនេះអតីតលេខាផ្ទាល់របស់ព្រះមហាវីរៈក្សត្ររដ្ឋាភិបាលសៃហនុនិងជាមន្ត្រីជាន់ខ្ពស់គណៈបកប្រឆាំងប្រអង្គម្ចាស់ស៊ីសវត្ថាមីកោមានបន្ទូលថាគណៈបកប្រឆាំងនឹងមិននៅស្ងៀមឡើយចំពោះរឿងនេះក្រោយការឆ្នះឆ្នោតនិងឈ
ប្រជាក្រមឲ្យយកមកភ្ជាប់ជាមួយទឹកដីព្រះរាជាណាចក្រកម្ពុជាឡើងវិញអំណឹងហើយខ្ញុំផ្ដេជ្ញាចិត្តហើយនឹងខ្ញុំនឹងតស៊ូមតិនៅក្នុងគណៈបកសង្គ្រោះជាតិលោកថៃទីថានាយកប្រតិបត្តិសហគមន៍ខ្មែរកម្ពុជាក្រមម្ដងថានេះជាវងសានុវងពុំដែលបោះបង់ទឹកដីកម្ពុជាក្រមម្ដងណាឡើយលោកថៃទីថាថ្លែងដោយផ្អែកលើឯកសារយោងផ្លូវការដែលទើបទទួលបានពីរដ្ឋាភិបាលបារាំងអះអាងថា ក្នុងសម័យសង្គមរាជនិយមព្រះបាទសម្ដេចព្រះនរោត្តមសីហនុព្រះអង្គតែងទាមទារជានិច្ចទឹកដីកម្ពុជាក្រោមនេះរួមទាំងក្នុងរាជព្រះបាទអង្គឌួងមកផងទឹកដីកម្ពុជាក្រោមប្រាំហាសាត់ខ្មែរមិនដែលបោះបង់ចោលម្ដងណាទេហើយនៅតែតវ៉ាជារៀងដរាបឆ្លើយតបនឹងការចោទប្រកាន់នេះលោកសុកអេសាននិងអ្នកនាំពាក្យគណៈបព្វជិជនកម្ពុជាយល់ឃើញថាការប្រើវោហារស័ព្ទនៃនយោបាយរបស់បព្វប្រឆាំងនេះគឺជារឿងคล้ายๆសសាត លោកបន្តថារដ្ឋាភិបាលក៏មានភក្តីភាពចំពោះទឹកដីដែលបានបាត់បង់ដែរក៏ប៉ុន្តែអ្វីៗមិនដល់ពេលនេះវាហួសពេលអត់ទៅហើយ ឯកសារដែលចេញផ្សាយដោយសហគមន៍ខ្មែរកម្ពុជាក្រមបង្ហាញថាបារាំងបានកាត់ទឹកដីមួយផ្នែកនៃទឹកដីកម្ពុជាហៅកាត់ថាកូតាំងស៊ីនឬកម្ពុជាក្រមឲ្យទៅវៀតណាមដោយគ្មានការពិគ្រោះយោបល់ពីម្ចាស់ប្រទេសទី រដ្ឋការបារាំងបានកាត់ទឹកដីឲ្យប្រជាបាវដែរនេះកាលពីថ្ងៃទី4មិថុនាឆ្នាំ1946ភាគព័ន្ធរឿងនេះលោកថៃទីថាអះអាងថាដើម្បីរំលឹកពីការឈឺចាប់ចំពោះការបាត់បង់ទឹកដីទៅទទេទទេនេះសហគមន៍ខ្មែរកម្ពុជាក្រោមនឹងហែកញាត់នៅថ្ងៃទី26ខែមិថុនាឆ្នាំ2017ខាងមុខនេះដើម្បីទាមទារឲ្យរដ្ឋសភាដាក់ថ្ងៃទី4ខែមិថុនាជាថ្ងៃទីវិជាតិនៃការចងចាំបាត់បង់ទឹកដីកម្ពុជាក្រោម ជុំវិញរឿងនេះលោកនាយករដ្ឋមន្ត្រីហ៊ុនសែនធ្លាប់បញ្ជាក់ចំហររួចហើយកាលពីខែសីហាឆ្នាំ2002ថាតាមពិតទៅទឹកដីកម្ពុជាក្រោមនេះពុំមែនទើបតែបាត់បង់នៅពេលដែលលោកឡើងកាន់អំណាចឬរដ្ឋាភិបាលរបស់លោកឡើងគ្រប់គ្រងប្រទេសនោះឡើយលោកហ៊ុនសែនថ្លែងការពីរដ្ឋាភិបាលរបស់លោកថាទឹកដីកម្ពុជាក្រោមនឹងកោះត្រល់នេះបានបាត់បង់រួចទៅហើយតាំងពីជំនាន់ព្រះបាទសម្ដេចព្រះនរោត្តមសីហនុ ក្នុងពេលដែលប្រអង្គព្រមប្រកល់ផែនទីនិងទទួលស្គាល់ខ្សែបន្ទាត់ព្រំដែនទឹកនិងព្រំដែនគោកដែលគូដោយបារាំង
ដោយពីការលើកឡើងរបស់លោកហ៊ុនសែននេះប្រធានសហគមន៍ខ្មែរកម្ពុជាក្រោមលោកថៃសិដ្ឋាអាថាឯកសារជាច្រើនទំព័រដែលសហគមន៍របស់លោកទទួលបានពីប្រទេសបារាំងការតវ៉ារបស់ប្រធានសម្ដេចព្រះនរោត្តមសីហនុរឿងទឹកដីកម្ពុជាក្រោមនេះមិនត្រឹមតែមិនទទួលស្គាល់ការអាកាត់ដោយរដ្ឋការបារាំងក្នុងចំនួននោះទេលើសពីនេះទៅទៀតថែមទាំងមិនទទួលស្គាល់កំណត់ព្រំដែនរវាងកម្ពុជានិងវៀតណាមថែមទៀតផង លោកបណ្ឌិតច័ន្ទវិបុលជំនាញវិទ្យាសាស្ត្រនយោបាយយល់ឃើញថាឯកូលការច្បាប់កម្ពុជានៅតែមានលទ្ធភាពទាមទារទឹកដីកម្ពុជាក្រោមមកវិញបានសំខាន់ត្រូវមានការឯកភាពជាតិទាំងមូលជាមុនសិនមុននឹងត្រូវពិនិត្យតាមផ្លូវច្បាប់ក្នុងការតវ៉ាលោកបន្តថាការសម្រេចដោយអាណាព្យាបាលបារាំងរឿងទឹកដីកូសាំងស៊ីនេះគឺកម្ពុជាពុំបានឯកភាពតាំងពីដើមរៀងមកហេតុផលទាំងនេះហើយគឺជាបបិសិទ្ធផ្លូវច្បាប់ដ៏សំខាន់ដែលកម្ពុជានៅតែអាចជា
ដែលមានការប្រកាសថាកម្ពុជានឹងមានបបិសិទ្ធិគ្រប់គ្រងនឹងការអនុម័តបញ្ហារដ្ឋាភិបាលឬអ្នកដែលចង់បានទឹកដីកម្ពុជាក្រោមមកវិញជំនន់ត្រូវតវ៉ាដោយខ្លួនឯងហើយត្រូវត្រៀមក្តារមកឈូសមកជាមួយផង ជំវិញការប្រពៃវិការចងចាំការបាត់បង់ទឹកដីកម្ពុជាក្រោមក្នុងពេលព្រះបាទសម្តេចព្រះនរោត្តមសីហនុមិនទាន់យាងចូលទីបង្គត់គឺព្រះអង្គតែងប្រតិជាទានថាវិការផ្ទាល់របស់ព្រះអង្គប្រមាណ2000ដុល្លារដល់សមាគមខ្មែរកម្ពុជាក្រោមក្រោយមកទៀតមានដំណាងរបស់ព្រះមហាក្សត្រតែងចូលរួមរាល់ឆ្នាំនៅឆ្នាំនេះសម្រាប់ខួប63ឆ្នាំសម្តេចជីសវត្តពងនារីមុនីពងព្រះរាជដំណាងព្រះមហាក្សត្រមានមន្ទូលថា ព្រះអង្គនឹងមានវត្តមានជានិច្ចជាមួយពលរដ្ឋខ្មែរកម្ពុជាក្រោមក្នុងកោបប្រហែលជាតិនិងងារទៅភូមិនេះខ្ញុំម៉មនីរ័ត្នអាស៊ីសេរីភ្នំពេញលោកនាងជាទីមេត្រីពាក់ព័ន្ធនឹងការបោះឆ្នោតឯនេះវិញបន្ទប់ស្ថានភាពស្តីពីការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់ឆ្នាំ2007វាតម្លៃលើការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់អាណត្តិ4ទាំងមូលចាត់តាំងពីអំឡុងយុទ្ធនាការឃោសនាបោះឆ្នោតរហ
ปีเมื่อปีปอนปรามร้อยห้าสิบปีการเมียนเตียงในขนมกลมลงเปิลโฆษณาบัชนาวไงซ้อได้ห้ามโฆษณาบัชนาว หนึ่งการรอบสัญลักษณ์ชนาวไฮส้มใบแต่กาฝัดดังสมรอบสัญลักษณ์ชนาวลางวิ่งก่อมีนสตังดาปีได้มนตรีภายในองค์เกตในองค์การคอนเฟรนซ์โลกซึ่งตัดใส่หาบ้านบางฮายโรบายการรบเคยเพียบเหมือนปรกระดับเปิลโฆษณาบัชนาวกำลังไงจีมาเผยอุสเพียบบ้านไงจีฟีมิโตนาท่าญาโทได้ได้กรุ๊ปลำดับชนะกองกำลังปรดับอาบุตรมนตรีตุลาการเมพุ่ม บานโจรวมยังสักกำขนงสักกำมาเพียบโฆษณาเอาปะนโยบายเมียนกาบังกอกาเพยคลาดกลุ่มเรียมกำแหงหรือกาปราบปราบอำเภอหังซาเปโฆษณากรณีคลาเมียนจุนเปียไอสันทานเกี่ยวกองกำลังประดับอาวุธโจรวมโฆษณาเอาชนะปะนโยบายเมียนสมาชิกกรมประชาคมสังกัดหรือเมพุ่มเตยกลุ่มเรียมกำแหงบอมพัดบอมเพยหรือหลุมเอียงขนงการอนุวัตตูนิตีขนงเปโฆษณาบัชนาว มีนกาหามคอดกันประจุมรบบอไปกับจุนหรือขณะปะนโยบายเฮาก่อนเนื้อแต่เมียนกายกเยียนจุมนิรวดปราบปรามมัตสิวบายทุนทิรวดเตยโฆษณาเอาปะหนึ่งการหรืออ้างกันไหลสาธารณะเอาปะนโยบายโฆษณาเมียนการเพียบการประดอมน้อยจูนจีสกุลหรือก็ซอมเปรียหรือก็รวมวันเลือกตึกจัดการเรียบจอมไปที่จุบเลียงการประดอมเสบาเซ็งเซ็งในอัดกระไลจูนในบอชนาดังยืนรอเคยเมียนมร้อยหมกไพ่ปรามกันในได้บรรดาก่อน ทางการในต่างอ่อนนั่งยืนปีบ้านนั่งวีดมไลท์ทาวิเชียกันในสิ่งจัดจัดในบอชนาทหรือก็ยังไม่จำในเนื้อไทยซอบึงเพียบมันปรากฏได้การเมียนประมุ่ยการในเมียนการทูสกรรมเพียบโฆษณาเนื้อไทยซอปริยากะในขนมพุ่มจุ่มเป็นการยาไหลเมียนสวัสดิ์เพียบหนึ่งปัญหาซ้ำเพียร์ไอกระซาบอชนาทคละมันก้อนมันจุนดาวการยาไหล เพียบมันปรากฏได้เปิดบัชนาทเวงอุปสรรคจมพูเนี่ยบัชนาทในตามการยาไหลเมียนกาบัดเพียบสังกัดในกาบัชนาทโดยซาใต้จิงเจียงการยาไหลหรอไฮการยาไหลบัชนาทเนื้อปีกรอยเตะโปรดจีดามการในคลาสเทียตคือจิกาปะในไซต์เหมือนเอาเนี่ยสังเกตการหรือเนี่ยเงียกระนาปะนโยบายโจรวมสังเกตขนมการยาไหลบ๊อหนึ่งรอบสัญลักษณ์ชนาท ดำเนินการรอบสัญลักษณ์ชนาทเวงมนตรีโกโจบอบ้านตัวสควอลสัญลักษณ์ชนาทมันบานกาดอยขมิ้นกาตรุดปีนัดปีเนี่ยเงียกระนาปะนโยบายหนึ่งเนี่ยสังเกตการการมันเอาทอดการรอบสัญลักษณ์ชนาทรอบสัญลักษณ์ชนาทดอยอ่านยอบเป๊ก
มันบ้านบางไฮกลุ่มนุชบ้าหรือบัตเฟียรอบสันหลักชนาวเจดามเชียงนิสิตเตียดกำนัดให้ในการรอบสันหลักชนาวหรือหาท่าตุ่มรุ่งดับมวยโซนปีมันเตรรอบสันหลักชนาวบ้านบอมปิงมันเตร์หรือกัตรามันตรมเตร์เจดาม บทตุเชียบรรทุกสถานการณ์บอชนอตจัดตุกเพียบมันปรากฏได้อย่างนี้มันปะปอลดอลลัตพอลบอชนอตชนำปีปอนด์ดับปรำปีก็ได้ปนตายบรรทุกสถานการณ์บอชนอตหนึ่งพิญญาเพียบมันปรากฏได้ได้โรคเฮิร์นเตอร์ไอโกโจบอลดับใบกายดำไรสำหรับการบอชนอตในธนาจิตชนำปีปอนด์ดับปรำใบในยุโรปปฏิบัติการณ์การมาติกาเชื่อกระดึงยุติทว่าดับใบการบอชนอตได้เสียไรหนึ่งตรมเตอร์ในกัมพูชี ให้ทานทิศฝึกลูกซ้ำก้นเทมีเมื่อเคยปีเพียบเหมือนปรกรดในจราอันเนื้อเป้ได้โฆษณาบอชนาวโดยเจตการนายนอมระบอกโกโจบอจมปูประปอนสอบซ้ายเอาจูลเมาซ้ายมาผิวเคลียร์ตะบานบ่มเปี้ยนจีดาม การปราบปรามทุนเทียนรอดนี่ใช่ปัญหามวยได้ยังกู้จับอารมณ์ฟังพอมันอาจจะพระลานรอดจะตัดดอกพระเลยเจนยุริกับพระเลยจะโฆษณาบำรากระนั้นปะบรรทุกสถานการณ์บัชนาทกับบานศึกษาสำนักกลุ่มรู้ประมวลคมในขนมไข่กรงจำนวนใบดังใบเวดมไล่ยอมปีกตุ้งจำนายหรือบักขณะปะนโยบายการศึกษาหนึ่งสังเกตบัชสังคมสีเวิร์ลโรคเคยทากระนั้นปะการอำนาจบานปราบประทับวิกาสำหรับการโฆษณาบัชนาท ในถนัดคมจำนวนแบบให้บุญเลี้ยนปรำปีแสนดอลลาร์อเมริกขณะได้ปะประช่างบานปราประทับวิการในถนัดคมโดยเคลียร์คือจำนวนปรำเลี้ยนปรำมวยแสนดอลลาร์ทับวิการอย่างนี้ปะการอำนาจบานหมกปีสมาชิกถนัดแคดริชนีหรือบักลวนไอปะประช่างบานหมกปีสมาชิกปะนึ่งเนี่ยความตัว มนตรีภายในสังเกตในองค์การลีกาโดลูกอัมสำอางโยธาบรรทุกจิปาริยากะมนตรีบัชนาทหนึ่งไงบัชนาทเมียนรุกเพียบกลุ่มเรียมกำไฮโดยเชียร์โปรเมียนปีสังเครียมใบจันชนาทหรือบางแห่งวัดถมเมียนกองกำลังดอยชราหนึ่งไงบัชนาทแต่ปวดมันคลาดโดยการมุนมุนอุตีเนี่ยโยบายหรือก็มนตรีจังปูมาจำนวนกัดเลือกล้างปีปัญหาปฏิบัติปอแต่เพื่อเอาปะปอลตลอดสตรีเพียบระบบวิเชียรรอดจังการจิกาสำได้มันเตจิกา จุบชมบ่มมอลพระดอกนังกาเป็นใจมันเตะหรือกอกาตาวาได้สอนเตะวิธีแต่ตรบานรองในการจับประกันอาชาจิปะติบทปอเนี่ยนอมเปียรบสถาบันโกโจบอสทรวงเป็นเจ้าถากมีนกาบัชนาทน้าได้ละอ้อจักหนุตีแต่โกโจบอสฟ้ากุ้มรอลอนุสักอย่างไร ดำนางบรรทุกสถานการณ์บัชนาทหนึ่งเชี่ยวประเทศองค์การคอนเฟรนซ์ลูกกลุ่มปัญญาบัญชาตาตามฉบับบัชนาทคุมสังกัดโกโจบอมันเมียนสุดสนาบังฮันยุโรปใบกาจำโนจำนายรบบักขณะปัญญาโยบายตีปนตายสำหรับการบัชนาทในขณะเชียร์ชิลเลอร์ดำนางเรียกโกโจบอมเมียนสุดสนาเอาขณะปัญญาโยบายบังฮันตุ้งจำโนจำนายรบบักขณะปะบานโดยใช้สังคมซีเวิร์สนาเอาโกโจบอมาจำฮอปอดำเมียนเฮรันบัตโตรบบักขณะปัญญาโยบายสำหรับการปราบปรามในเปรย์บัชนาท นำปีปอนด์ดับรำใบขยมบานวันเดทอาซีเซไรพนมเปิงบัตรลงในนิติเมตรีเตะตองตะนังเรื่องเฮรันวัตถุจำนายขนงการโฆษณาบัญชีนารบกันนับปะนโยบายได้บรรทุกสถานการณ์บัญชีนารบกันนับปะนโยบายได้บรรทุกสถานการณ์บัญชีนารบกันนี้ยื่นบานพิจารณาตุลาการเตลุกซินบุนรัตได้ชิมมันตรีองเกตจวนขปุระบอองการคอนเฟรลบัตรจิมเรียบสู้ลุกซินบุนรัตบัตร ขอบคุณลูกตามสิ่งใดๆการมุ่งนิมิตคือทางองค์การบรรทุกสถานการณ์นั้นบ้านเราเคยการจำนายหรือว่าขณะปะนโยบายของการโฆษณาบัญชีนั้นตามระยะศึกษาสำนักกลุ่มรู้ลูกไอ้บินเจ้าวิ่งตาการศึกษาตามเหล็กขณะสำนักกลุ่มรู้ยังไม่ลูกไอ้บินเจ้ามาได้บ้างบ้านผมขอบคุณจังที่ตะบอกตรงจมิตรเป็นแบบนี้ตามประเทศไทย โดยดาทางกรมเงินทางน้ำบานหรือมอสทางของแฟร์ยุบานคือการศึกษาปีตรงจนนายมีการเพียบโฆษณาบอกขณะปะโปปีการเพียบปรับปรุงในมณฑลไทยบอชนาวนักได้มาจากตุกนาเจียอยากเพียบโฆษณาบอชนาวเอาวิธีการใดยังศึกษาคือยังศึกษาจับโยกประมุ่นคุ้มได้ประมุ่นคุ้มนู้นในใบรีเทนิไทยเอาส่งไปเจอทางประมุ่นคุ้มนู้นคือยังบางกับมอสทางคุ้มได้มีแหล่งขณะโต๊ดมุกชุ่มให้ยังคมโดยยังไปเจอเลือจำนวนอาสนะ กรมประชาคมสังกัดนั้นยังไปเจอเลือกตาประชีสะเอายังกตาชีวิตรู้นั้นหนังคุ้มมาซะทองได้เอาในไปได้ยังบ้านพอรำเวียนปีกาจำนายขณะคุ้มเราก็คุ้มสังกัดแจงรำบุญนั้นเฮ้ยยังตัวกาแกะตรงนี้ตรงรกกาจำนายขนมหมึกคุ้มจีกือจีกือจีจีกือจีตรงจำนายหมึกชุ่มในกบุญคุ้มนั้นยังกับน้องทำวิชีกาจำนายหรือขนมหมึกคุ้มในไปได้ยังบ้าน รัฐพอในการจำหน่ายขนมหมึกคุ้มเฮ้ายังเยอะรัฐพอนกคนจึงมวยนั้นจำนวนคุ้มได้ขณะปะอยู่ใบกดบ้านโชชมุกอุตหะโดยจีขณะปะจีจงการเชี่ยกดบ้านโชชมุก
ទាំងក្រុមឃុំ1600 40 ក្រុមឃុំនិងគណៈបកប្រជាទូយ៉ាងទាំងដែរហើយយើងគុំទាំងអស់ទៅបានយើងបានដាក់សភាដោយដែរប្រិមនិតស្ដាប់ទើបបានស្ដាប់ខាងដើមថាគណៈបកជាជុំកម្ពុជាក្នុងការបោះឆ្នោតក្នុងប្រការឃុំប្រការហ្នឹងការចំណាយនៅក្នុងទៅកម្មវិធីថ្នាក់ឃុំប្រការហ្នឹងគឺប្រមាណជា 24 លានដុល្លារខណៈដែរគណៈបកសង្គ្រោះជាតិវិញចំណាយត្រឹមតែប្រមាណជា 5 លានដុល្លារតែប៉ុណ្ណោះបាទ បាទនៅពេលដែលមានការចំណាយខុសគ្នារវាងគណៈបកបែបនេះតើលោកតើបន្ទប់ស្ថានភាពយកឃើញយ៉ាងម៉េចដែរបាទយើងឃើញថាជាទូទៅយើងអាចនិយាយបានថាការបោះឆ្នោតមួយដោយសេរីមិនទេគួរមានការចូលរួមច្រើនហើយការចាយថវិកានៅពេលឃោសនាឲ្យមានសមភាពនោះក៏វាជាផ្នែកមួយនៃការជួយឲ្យមានការបោះឆ្នោតដោយសេរីយុត្តិធម៌ដែរ វាវាឆ្លើយតបនឹងថាតើថវិកានោះគណៈបកបានឲ្យវិធីណាបានប្រគប់មកពីណាហើយចាយដោយរបៀបណានេះគឺជាអ្វីដែលយើងចាប់អារម្មណ៍ហើយយើងនំពោហើយនំពោទៀតថាគួរតែមានការបើកចំហឲ្យមានដំណាភាពឲ្យដឹងពីប្រភពចំណូលរបស់គណៈបកនយោបាយហើយនឹងដឹងពីគុំចំណាយវិញបាទអញ្ចឹងមានបានសិក្សារកឃើញអំពីប្រភពចំណាយរបស់គណៈបក យើងឃើញថាក្នុងថវិកាទងចំណាយថវិកាដែលគណៈបកគាត់បានចាយនេះយើងឃើញថាគណៈបកប្រមាណជា 65% យើងថាប្រហែលជា 2-3%ទៀតហើយទី2-3%ហ្នឹងគឺប្រភពចំណាយហ្នឹងយើងឃើញថាបានមកពីឃុំសង្កាត់ទោះបញ្ជាក់ថាឃុំសង្កាត់នេះយើងចង់សម្ដៅទៅលើជំការថាអាចបានមកពីតែប្រជុំដែលគាត់ចូលឈ្មោះនៅក្នុងឃុំសង្កាត់ហ្នឹងឬក៏បានមកពីក្រុមការងារដែលគាត់មានទូនីតិចុះជួយឃុំសង្កាត់ហ្នឹង ຈຶ່ງແຕ່ຄະນະປະຕ້ອງບູນຄະນະປະໄດ້ຍິນສຶກສາຄືຄະນະປະຊີຈົນກຳປູເຈຍຄະນະປະສົງຄົມຄິດໃຫ້ໃນຄະນະປະສົງຄົມໃນເບິ່ງຊີສັດໃດນັ້ນຄືຖະວິການປະມານຊິ 2-3%ក៏បានពីថ្នាក់រាជនីយកម្មជាតិដូចគណៈបកជាជនកម្ពុជាដែរគណៈបកសម្ព័ន្ធដើម្បីជាថាវិការនោះបានមកពីគាត់ចរគណៈបកតែម្ដងបាទជួយចំណាយថាវិការដែរគណៈបកប្រើប្រាស់ហ្នឹងតើគណៈបកប្រើប្រាស់ទៅលើកិច្ចការអ្វីខ្លះទៅលើអ្វីខ្លះដែរបាទបើយើងមើលពីការចំណាយទៅលើការប្រើប្រាស់ថាវិការដែលយើងបានរៀបរាប់ខាងដើមវិញយើងបានសិក្សាទៅយើងបានបែងចែកជា 2 ប្រភេទ យើងថាធម្មតាការគូសនាមបោះឆ្នោតគាត់ត្រូវចាយទៅលើសេវាកម្មឬក៏សម្ភារៈផ្សេងៗក្នុងគោលបំណងផ្សព្វផ្សាយគោលនយោបាយឬក៏គណៈបកទៅឲ្យជាប្រព័ន្ធជាងអាចកម្មភាពដែលគាត់ធ្វើការគូសនាយើងបែងចែកថាវាត្រូវការសម្ភារៈឬក៏សេវាកម្មដែលយើងឲ្យជាសម្ភារៈសេវាកម្មគ្រប់គ្រងការគូសនាមួយផ្នែកហើយនៅមួយផ្នែកទៀតគឺជាសម្ភារៈដែលបង្ហាញពីអត្តសញ្ញាណបកហើយយើងឃើញថា គណៈបកជាជនកម្ពុជាថាវិការគាត់ចំណាយពាក់កណ្ដាលទីស្មារតីមានថាពាក់កណ្ដាលត្រូវចាយទៅលើសម្ភារៈគ្រប់គ្រងការឃោសនាមានដូចជារថយន្តបាទការសេវាជួលរថយន្តក្តីបាទមានដូចជាអាហារភេសជ្ជៈបាទមានឧបករណ៍ខ្សែសំឡេងក្តីបាទហ្នឹងយើងចាត់ទុកថាជាសម្ភារៈគ្រប់គ្រងការឃោសនាចំណែកមួយផ្នែកទៀតគឺ សម្ភារៈបង្ហាញជាអត្តសញ្ញាណតែគណៈបកជាជនចាយតែជាពាក់កណ្ដាលនៃថវិកាបោះខ្លួនដែរនឹងគឺមានដូចជាអាវយឺតបាទមួករបស់ផ្លាកសញ្ញាគណៈបកឡូហ្គោបាទផូស្ទ័រទាំងអស់ហ្នឹងដែលអ្នកអត់ទុំបាក់បាទដែលយើងសម្រាប់ថាជាសម្ភារៈបង្ហាញអត្តសញ្ញាណដោយឡែកគណៈបក 3ទៀតយើងគណៈបកសង្គ្រោះជាតិគណៈបកសុខភាពហើយនិងគណៈបកសង្គ្រោះជាតិផ្សេងហ្នឹងគាត់បានប្រើប្រាស់ថវិកាចំណាយទៅលើសម្ភារៈគ្រប់គ្រងការឃោសនាច្រើនជាងសម្ភារៈបង្ហាញជាអត្តសញ្ញាណខណៈដែលមានតែមួយជា 3ទេបាទ បាទដោយសារប្រព័ន្ធទូរស័ព្ទយើងមិនសូវល្អប្រមាណដូច្នេះខ្ញុំដាក់សំណួរសុំសួរលោកមួយសំណួរទេបើប្រៀបធៀបនឹងខ្ទង់ចំណាយរបស់គណៈបកទាំងអស់នឹងប្រៀបធៀបទៅនឹងការបោះឆ្នោតឃុំសង្កាត់កាលពីឆ្នាំ 2012វិញតើមានការកើនឡើងឬក៏ថយចុះដែរបាទបាទបើយើងមើលពីការចំណាយគឺយើងឃើញថាគណៈបកទាំងអស់ហ្នឹងគឺមានការកើនឡើងទាំងអស់បាទមានន័យថាគណៈបកប្រជាជនកម្ពុជាក៏កើនឡើងព្រោះដោយសារតែយើងមើលការបោះឆ្នោតពី2012វិញយើងឃើញថាគណៈបកប្រជាជនកម្ពុជាចាយអស់អ្នកការបោះឆ្នោតប្រមូលហ្នឹងប្រមាណជា 14 លានដុល្លារទេ
ដែលដល់ពេលឆ្នាំ2017នេះគឺ20,000,000 ដុល្លារហើយគណៈបកដាក់សម្ពុជាតិវិញឆ្នាំ2017នេះគឺ20,000,000 ដុល្លារហើយក៏ហូតមកដល់2,000ដល់7,000,000 ដុល្លារហើយយើងឃើញថាមានការកើនឡើងហើយបើយើងមើលពីគម្លាតរវាងគណៈបកប្រជាជនកម្ពុជាហើយនិងគណៈបកប្រជាជនកម្ពុជាគឺឃើញថាគម្លាតនៃការខុសគ្នាហ្នឹងគណៈបកប្រជាជនកម្ពុជាច្រើនជាងប្រមាណជា5ដងបាទបាទអរគុណច្រើនលោកសៀងបុណិតបានជម្រាបលាតែតាមនេះបាទ បាទបាទអរគុណច្រើនលោកសៀងបុណិតបានជម្រាបសូមជម្រាបលាតែតាមនេះបាទបាទលោកអ្នកស្ដាប់ជាទីមេត្រីអាជ្ញាធរស្រុកលំផាត់បានចាត់កងកម្លាំងចុះទប់ស្កាត់សកម្មភាពភូមិពាត់ដីក្នុងតំបន់ដែនជំរកសត្វព្រៃលំផាត់បន្ទាប់ពីពលរដ្ឋជនជាតិដើមភាគតិចនៅតំបន់នោះនាំគ្នាទាំងភូមិទៅត្រួសត្រាយព្រៃចាប់យកដីបាទតើបញ្ហានេះត្រូវបានចាត់ទុកថាជាទង្វើខុសច្បាប់ដែរឬទេសូមលោកអ្នកនាងរងចាំស្ដាប់សេចក្ដីរាយការណ៍ពីស្
ដំណាងគណៈបកនយោបាយនិងយុវជនយុវនារីសរុប30នាក់ជួបសន្ទនាគ្នាមួយដើម្បីស្វែងយល់ពីទស្សនវិស័យនិងគោលនយោបាយរបស់គណៈបកនយោបាយក្នុងការគ្រប់គ្រងចំណូលនៃគម្រោងទាញយកក្រៅនៅកម្ពុជាការជួបគ្នានេះរៀបចំឡើងដោយយុវជនស្ម័គ្រចិត្តនិងអង្គការកម្មវិធីអភិវឌ្ឍន៍ធនធានយុវជនហៅកាត់ថា URDP នៅព្រឹកថ្ងៃទី21មិថុនាអំពីសារៈសំខាន់នៃការគ្រប់គ្រងចំណូលបាទលោកលេងម៉ាលីរីកាអំពីព័ត៌មាននេះ ទាំងក្រុមយុវជននិងអ្នកនយោបាយពីគណៈបកប្រឆាំងយល់ស្របគ្នាថាការយល់ដឹងអំពីព័ត៌មានការគ្រប់គ្រងចំណូលបានមកពីការទាញយករ៉ែធម្មជាតិមានសារៈសំខាន់ចំពោះអនាគតនៃមនុស្សជំនាន់ក្រោយពួកគាត់ចង់ឲ្យមានការផ្សព្វផ្សាយព័ត៌មានដោយតម្លាភាពនិងទូលាយជាសាធារណៈនិស្សិតផ្នែកគណនេយ្យមកពីខេត្តកំពង់ចាមកញ្ញាងួនមួយទៀងថ្លែងថា ការសន្ទនាជាមួយអ្នកនយោបាយតំណាងគណៈបកប្រឆាំងនៅព្រឹកថ្ងៃទី21មិថុនាបានជួយឲ្យកញ្ញាជាយុវជនបានយល់ពីយន្តការនិងគោលនយោបាយលើការទាញយករ៉ែនៅកម្ពុជាប៉ុន្តែកញ្ញាសោកស្ដាយដែលតំណាងគណៈបកគ្រប់គ្រងអំណាចមិនបានចូលរួមកញ្ញាមួយទៀងចង់ឲ្យក្រសួងពាក់ព័ន្ធផ្ដល់ព័ត៌មានឲ្យបានទូលំទូលាយពីការគ្រប់គ្រងចំណូលបានមកពីរ៉ែ ចំណូលទទួលបានពីការទាញយកប្រាក់ផ្សព្វផ្សាយទៅដល់ប្រជាពលរដ្ឋឲ្យបានដឹងហើយបែងចែកឬក៏រៀបរាប់អ្វីដែលយើងទទួលបានហ្នឹងបានពីអីខ្លះហើយយើងធ្វើការវិនិយោគផ្សេងៗទៀតអភិវឌ្ឍទៅលើវិស័យក្នុងប្រទេសរបស់ខ្លួនហ្នឹងទៅលើអីខ្លះអញ្ចឹងធ្វើការផ្សព្វផ្សាយតកតងទៅនឹងបណ្ដាញសង្គមឬក៏តាមរយៈប្រព័ន្ធព័ត៌មានផ្សេងៗវិទ្យុឬក៏ទូរទស្សន៍ផ្សេងៗហើយឲ្យមានជាវេទិកាពិសេសវេទិកាសម្រា
ចូលរួមដោះស្រាយទាំងអស់គ្នាសមាជិកសភាពីគណៈបកសង្គ្រោះជាតិលោកងឹមញេងមានប្រសាសន៍ថាព័ត៌មានទាក់ទងនឹងការទាញយករ៉ែនៅកម្ពុជាដែលជាចំណូលធំមួយរបស់រដ្ឋនៅតែមិនទាន់មានការផ្សព្វផ្សាយច្បាស់លាស់ប្រកបដោយតម្លាភាពទេនៅបច្ចុប្បន្ននេះជាពិសេសគឺព័ត៌មានទាក់ទងនឹងធនធានខ្សាច់ การควบคุมแต่อาจมีตำแหน่งเพียบอาจมีเยอะแต่การมันล้อมการทำบ้องคือทำเป็นเตือนการแจ้งสอนโดยเจอบ้องโดยเฉพาะโบนอ่อนดังนั้นจำนวนจะมุ้ยคือแจ้งตัวในการโยกเพื่อเก็บใส่บ้องเลยถ้าตัวเล็กของเนี้ยไปประจำดังก็เอาอย่างคือก่อนจะไปแค่โจมลงไปใส่ต้องใส่สิ่งกระปูหรือก็ใส่การเชื่อรอบเจ นิสสกอลวิทยาลัยจิตกรุบกรองลูกเฮงกมหงกอมโตรอิมินกาอนุกรูจมพูวินิยกเกินขนงวิสัยนี่โปรดดัมใบปลอดการเงียบปลกกรรมเนื่องจมเนียนดอลปลรอดขมายปนใจลูกสมนมโปอิมินกาปิกรูยุบบอลเนื่องยนกาปลอดอัญญาบันสบาหล่อช่องบะมิกาสอกได้เอาไปใหญ่เคยปัจจุบันนี้มีเวียดสมาร์ตการลามตรงที่เจียงแสดงบอลดัมเบียนพอลปิยาวสำหรับอัญญาโชดังแต่ก่อนน้องที่เป็นเตียงยกพอล ให้การต่อญาบันในมีการตกลงสมาร์ทแล้วก็จีปัญหาได้ในเรียบจำกันไปพิเศษเรื่องยุบจุนจีมวยกันอภัยนโยบายในทั้งไอติมอภัยบุญมิถุนาหนึ่งจิตติประสาภายในปัจจัยกิตติหนึ่งกูนโยบายในองค์การกรรมบทีอภิวัตทนเทียนยุบจุนหากัดทาวายอดีพีคือในสไลกรมนาตาซาเมียนประสาทาข้างในสไลบานในเชื่อมตำนานคณะปะประชิจุนกัมพูชี ឲ្យមកចូលរួមក្នុងកិច្ចពិភាក្សានេះដែរប៉ុន្តែពួកគាត់មិនអាចមកបានអ្នកស្រីថ្លែងថាការរៀបចំឲ្យមានកិច្ចពិភាក្សានេះក៏ព្រោះតែយុវជនចាប់អារម្មណ៍លើវិស័យប្រេងឧស្ម័ននិងរ៉ែចាប់តាំងពីឆ្នាំ2007មក
ការស្វែងយល់នេះគឺផ្ដោតលើការគ្រប់គ្រងចំណូលនៃគម្រោងយករ៉ែដំបូងសំខាន់សំខាន់3នៅកម្ពុជាគឺការបូមប្រេងកាតក្នុងប្លុកអេខេត្តព្រះសីហនុគម្រោងជីករ៉ែមាសរបស់ក្រុមហ៊ុនមេសកូហ្គោលនៅខេត្តរតនគិរីនិងក្រុមហ៊ុនរីណៃសែនមីនរ៉លនៅខេត្តមណ្ឌលគិរី អ្នកស្រីថាក្រុមហ៊ុនទាំងនេះបានបញ្ចប់ការរុករករ៉ែមាសហើយកំពុងសុំអាជ្ញាប័ណ្ណជីកយកទោះជាយ៉ាងនេះក្តីលោកងឹមញែងថ្លែងថារ៉ែមាសត្រូវបានគេជីកយកខ្លះហើយនៅក្នុងពេលសិក្សាខ្ញុំបាទលេងម៉ាលីអេស៊ីសេរីពីរាជធានីភ្នំពេញលោករនីជាទីមេត្រីពាក់ព័ន្ធនឹងព្រៃឈើនៅក្នុងខេត្តកំពង់ធំមែនហ្វិញប្រជាសហគមន៍ការពារព្រៃឡង់នៅខុំមានរិទ្ធស្រុកសណ្ដានខេត្តកំពង់ធំ បារម្ភចំពោះវាសនាដើមឈើទាលឬដើមច្បកជួររបស់អ្នកភូមិដែលចេះតែបន្តរងការកាប់បំផ្លាញជាបន្តបន្ទាប់ក្តីបារម្ភនេះក្រោយពីពួកគាត់នាំគ្នាចុះល្បាតព្រៃឡង់កាលពីថ្ងៃទី22និងថ្ងៃទី23មិថុនាដោយប្រទះឃើញដើមច្បកជួររបស់ពលរដ្ឋជាច្រើនដើមត្រូវបានជនល្មើសកាប់បំផ្លាញចោលបាទលោកសូតសុកប្រាថ្នារាយការណ៍ពីព័ត៌មាននេះ ដើមឈើទាលឬដើមច្បោះជ័របស់ប្រជាសហគមន៍តំបន់ព្រៃឡង់គឺជាដើមឈើមួយប្រភេទដែលមានសារៈសំខាន់សម្រាប់ជីវភាពរស់នៅរបស់ពលរដ្ឋដើមឈើប្រភេទនេះបានផ្ដល់ជាមុខរបរប្រចាំថ្ងៃដល់អ្នកស្រុករស់នៅក្បែរតំបន់ព្រៃឡង់តាមរយៈការដងជាប់ទឹកទៅលក់ក្រាន់បានកម្រៃខ្លះសម្រាប់ផ្គត់ផ្គង់គ្រួសារបន្ថែមពីលើមុខរបរធ្វើស្រែនិងចំការរបស់ប្រជាសហគមន៍ទាំងនោះតំណាងបណ្ដាញការពារព្រៃឡង់នៅស្រុកសណ្ដាន
ដែលមានការបំពានច្រើនក្នុងតំបន់ដីសើមនិងដីទំនាបដែលមានការបំពានច្រើនក្នុងតំបន់ដីសើមនិងដីទំនាបដែលមានការបំពានច្រើនក្នុងតំបន់ដីសើមនិងដីទំនាបដែលមានការបំពានច្រើនក្នុងតំបន់ដីសើមនិងដីទំនាបដែលមានការបំពានច្រើនក្នុងតំបន់ដីសើមនិងដីទំនាបដែលមានការបំពានច្រើនក្នុងតំបន់ដីសើមនិងដីទំនាបដែលមានការបំពានច្រើនក្នុងតំបន់ដីសើមនិងដីទំនាបដែលមានការបំពានច្រើនក្នុងតំបន់ដីសើមនិងដីទំនាបដែលមានការបំពានច្រើនក្នុងតំបន់ដីសើមនិងដីទំនាបដែលមានការបំ
ក្រុមប្រទល់ខេត្តស្ទឹងត្រែងត្រូវបានក្រុមជលមឺលួយកាប់ហើយលោកសន្និដ្ឋានថានឹងអាចមានច្រើនជាងនេះទៀតត្បិតក្រុមប្រជាធិបតេយ្យមិនបានចោះល្បាតគ្រប់ទីកន្លែងទេដែលសារផ្លូវពិបាកធ្វើដំណើរពេនប្រភពរូបនេះស្នើរាជរដ្ឋាភិបាលនិងមន្ត្រីជំនាញជួយយកចិត្តទុកដាក់បន្ថែមទៀតចំពោះតំបន់ព្រៃការពារសម្រាប់ក្មេងជំនាន់ក្រោយ ព្រៃឡង់ត្រូវបានរៀបចំរដ្ឋាភិបាលដាក់បញ្ចូលជាតំបន់ព្រៃចម្រុះសត្វការពីថ្ងៃទី9ខែឧសភាឆ្នាំ2016លើទំហំផ្ទៃដីជាង40,000ហិកតាគ្របដណ្ដប់ទៅលើខេត្តចំនួន4ដូចជាខេត្តព្រះវិហារខេត្តកំពង់ធំក្រចេះនិងខេត្តស្ទឹងត្រែងក្រោមការគ្រប់គ្រងរបស់ក្រសួងបរិស្ថានដើម្បីធានាការពារធម្មជាតិនៅតំបន់មួយនេះដោយត្រូវសហការជាមួយស្ថាប័នពាក់ព័ន្ធផង អាស៊ីសេរីមិនអាចតាក់ទងប្រធានមន្ត្រីបរិស្ថានខេត្តកំពង់ធំលោកតុកកក្តាបានទេនៅថ្ងៃទី24មិថុនាដោយទូរស័ព្ទចូលតែគ្មានអ្នកទទួលយ៉ាងនេះក្តីលោកតុកកក្តាធ្លាប់មានប្រសាសន៍ថាបលល្មើសព្រៃឈើនៅតំបន់ព្រៃការពារគឺថយចុះគួរឲ្យកត់សម្គាល់ហើយមន្ត្រីជំនាញតែងយកចិត្តទុកដាក់ការពារនិងបង្ក្រាបបលល្មើសផ្សេងៗនៃការមានឡើងនៅតំបន់ព្រៃឡង់ជាហូរហែ ចំណែកអ្នកសម្របសម្រួលលេខាធិការដ្ឋានបណ្ដាញការពារព្រៃឡង់លោកសេងសុភេងមើលឃើញថាដើមច្បាស់ជាប់គឺមានសារៈសំខាន់ណាស់សម្រាប់ជីវភាពប្រចាំថ្ងៃរបស់អ្នកភូមិរស់នៅក្បែរតំបន់ព្រៃការពារលោកបន្តថាការកាប់បំផ្លាញដើមច្បាស់ជាប់របស់ប្រជាសហគមន៍មិនមែនទើបតែកើតឡើងទេហើយបច្ចុប្បន្នប្រភេទឈើប្រណិតស្ទើរតែលែងមានទៀតនោះជាហេតុនាំឲ្យដើមច្បាស់ជាប់របស់អ្នកភូមិខ្លាយជាមុខសញ្ញារបស់ក្រុមជលមឺ ម្យ៉ាងស្របពេលអ្នកស្រុករវល់នឹងការងារធ្វើស្រែចម្ការមិនសូវមានពេលគ្រប់គ្រាន់ដើម្បីឃ្លាំមើលដើមច្បាស់ជាប់របស់ខ្លួនផង ពួកជនល្មើសគឺនៅតែមានការលັດសិទ្ធិដឹកជើចេញពីក្បាត់ព្រៃឡង់យ៉ាងរលូនដែលមិនសល់ឃើញមានការបង្ក្រាបឬក៏ស្កាត់ទីខាងសមត្ថកិច្ចអីប៉ុន្មានទេគឺជាសម្ផស្សដែលយើងឃើញការតុបស្កាត់អញ្ចឹងយើងឃើញថាមកផ្នែកខ្លះយើងបានដឹងគឺជារបស់គួរមន្ត្រីមួយចំនួននៅក្នុងតំបន់នោះតែគាត់ជាអ្នកកាងតែម្ដងសង្គមស៊ីវិលរូបនេះបារម្ភចំពោះវាសនាដើមច្បាស់ជាប់ទាំងឡាយរបស់ប្រជាសហគមន៍ថានឹងអាចបាត់បង់នៅថ្ង
ដែលជាប្រភពរស់នៅរបស់ប្រជាពលរដ្ឋនៅតំបន់ព្រៃឡង់ប៉ុណ្ណោះទេប៉ុន្តែជាផ្នែកមួយបណ្ដាលឲ្យប៉ះពាល់ដល់បរិស្ថានថែមទៀតផងខ្ញុំបាទសូមសុករតនាសីសេរីពីខេត្តកំពង់ចាម លោកនេនជីទីមេត្រីដែលឡែកការបាត់បង់ដីព្រៃសហគមន៍ក្នុងខេត្តកំពង់ធំអ្នកភូមិនៃឃុំពេជ្រចង្វានិងឃុំអញ្ចាញរួមសុកបរិបូរនៃខេត្តនេះស្នើឲ្យអាជ្ញាធរនិងមន្ត្រីជំនាញរដ្ឋបាលព្រៃឈើប្រញាប់ចុះវាស់វែងកំណត់ព្រំប្រទល់នៃដីព្រៃសហគមន៍
ដើម្បីកុំឲ្យពលរដ្ឋឬអ្នកមានលុយនិងអំណាចឆ្លៀតចូលការឆ្លៀតចូលការកាប់បន្ថែមដែលធ្វើឲ្យមានបញ្ហាកាន់តែស្មុគស្មាញមន្ត្រីជំនាញយល់ស្របនឹងការស្នើសុំរបស់តំណាងពលរដ្ឋហើយថានឹងចុះវោហវែងក្នុងពេលឆាប់ៗបាទលោកជិនជាថារាយការណ៍អំពីព័ត៌មាននេះ តំណាងពលរដ្ឋដែលចិញ្ចឹមចិត្តចង់បង្កើតសហគមន៍ព្រៃឈើឈ្មោះបច្ចុប្បន្នធីតាល្អឆើតតាំងពីជាងដប់ឆ្នាំមុននោះបានថ្លែងទាំងក្តីសង្ឃឹមថាសហគមន៍នឹងចេញជារូបរាងហើយទទួលស្គាល់ជាផ្លូវការដោយក្រសួងកសិកម្មបើតំណាងពលរដ្ឋអាជ្ញាធរនិងមន្ត្រីជំនាញរដ្ឋបាលព្រៃឈើចុះវោហវែងធ្វើបច្ចុប្បន្នភាពផ្ទៃដីជាថ្មីនោះ សហគមន៍ប៉ាន់ស្មានថាផ្ទៃដីប្រៃអាចនៅសល់ប្រមាណ400ហិកតាតំណាងពលរដ្ឋម្នាក់ក្នុងចំណោម7នាក់ដែលចេញមកទាមទារដីបង្កើតសហគមន៍អ្នកស្រីយិនប៉ិចមានប្រសាសន៍ថាការពីថ្ងៃទី9ខែឧសភានេះខណ្ឌរដ្ឋបាលព្រៃឈើខេត្តកំពង់ឆ្នាំងនិងមន្ត្រីផ្សេងទៀតបានសន្យាជាមួយតំណាងពលរដ្ឋថានឹងចុះវោហវែងកំណត់ព្រំប្រទល់នៅក្រៅថ្ងៃបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់តែមកដល់ពេលនេះមិនទាន់ឃ
ងមានបញ្ហាខ្លះកើតឡើងតែសហគមន៍នឹងដោះស្រាយបញ្ហាទាំងនេះដោយសន្តិវិធីគឺមិនបង្កើតសហគមន៍ធ្វើឲ្យកើតរឿងនោះទេអ្វីដែលយើងដាក់ពាក្យបន្តបន្តទៅធ្វើឲ្យអាពាពេលហ្នឹងប៉ះពាល់ដល់មតិរបស់ប្រជាប្រដ្ឋខ្លះក៏ដូចជាយើងមើលឃើញថាការពាហ្នឹងវាធ្វើឲ្យបាត់បង់ត្រីឈើកាន់តែច្រើនឡើងនិយាយទៅដីហ្នឹងដីមានព្រៃបើសិននេះការបង្កើតបានទៅយើងការពារទៅព្រៃហ្នឹងតាមទីចូលអត់ចុះគឺអត់មានព្រៃរបស់ហើយគឺព្រៃណែនតាក់ទងនឹងការបង្កើតព្រៃសហគមន៍នេះអាជ្ញាធរស្រុកបរិបូរនិងឃុំពេជ្រចង្វាធ្លាប់បង្ហាប់ថាផ្ទៃដីព្រៃដែលនៅសេសសល់តិចតួចពីក្រុមនិស្សិតចុះវោហវែងជូនប្រជាពលរដ្ឋកាលពីឆ្នាំ2012ត្រូវបានអ្នកភូមិជាច្រើនចូលទៅទំត្រឿនកាន់កាប់ស្ទើរអស់ឬដោយរណ្ដៅបាយខំទៅហើយដូច្នេះការបង្កើតសហគមន៍ព្រៃឈើលើតំបន់ដែលមានព្រៃតិចតួចហើយមានពលរដ្ឋកំពុងកាន់កាប់ទៀតនោះអាចនឹងមានបញ្ហាចម្រុងចម្រាសច្រើនឆ្លើយតបនឹងបញ្ហានេះប្រធានមន្ទីរកសិកម្មរុក្ខាប្រមាញ់និងនេសាទខេត្តកំពង់ឆ្នាំងលោកងិនហ៊ុនថ្លែងថាមន្ត្រីជំនាញនឹងចុះវោហវែងកំណត់ព្រំប្រទល់ដីព្រៃសាគមតែនៅសេសសល់នៅចុងខែមិថុនាឬនៅក្នុងសប្តាហ៍ទី1នៃខែកក្កដាឆ្នាំ2017ខាងមុខលោកយល់ស្របតាមការលើកឡើងរបស់តំណាងប្រជាពលរដ្ឋដែលថាការពន្យារពេលក្នុងការវោហវែងកំណត់ព្រំប្រទល់បន្តទៅទៀតនោះអាចនឹងមានបញ្ហាកាន់តែច្រើនបើពិតក៏បានមកជួបរដ្ឋបាលបៃជឿគឺទៅខ្ញុំហើយខ្ញុំនឹងមានផែនការចង់នៅពេលខាងបោះឆ្នោតក៏ដែរឥឡូវទៅតាមពេលទៅនេះខ្ញុំប្រហែលជាសប្តាហ៍ក្រោយនេះអាចនឹងចុះហើយនឹងចុះទៅធ្វើការហើយព្រោះតាក់ព័ន្ធនឹងវាដំណោះតំណាងពលរដ្ឋលោកស្រីយ៉ិនប៉ិញថានៅមុនឆ្នាំ2012ពលរដ្ឋចំនួន6ភូមិក្នុងឃុំពេជ្រចង្វានិង1ភូមិទៀតនៅឃុំអញ្ចាញរូងបានប្រមូលស្នាមមេដៃជាង600គ្រួសារដាក់ជូនអាជ្ញាធរពាក់ព័ន្ធដើម្បីស្នើសុំកាត់ទុកដីចិត2000ហិកតាស្ថិតនៅឃុំពេជ្រចង្វាសម្រាប់ប្រើប្រាស់ជាសមូហភាពប៉ុន្តែសំណើនេះមិនទាន់មានការឆ្លើយតបជាវិជ្ជមានណាមួយនៅឡើយទេខ្ញុំបាទចិនជេថាអាស៊ីសេរីពីខេត្តកំពង់ឆ្នាំងលោកនាងទើបតែបានស្ដាប់ព័ត៌មានប្រចាំថ្ងៃរបស់វិទ្យុអេស៊ីសេរីដែលរៀបចំជូននៅខ្ញុំបានអេរីកវីញូជាបន្តទៅទៀតនេះសូមលោកនាងរងចាំស្ដាប់សេចក្តីរាយការណ៍មួយចំនួនទៀតដែលមានជាបន្តបន្ទាប់ដូចតទៅនេះបាទលោកនាងកញ្ញាប្រិមមអ្នកស្ដាប់ជីទីមេត្រីនៅក្នុងកម្មវិធីផ្សាយជាបន្តទៅទៀតនេះយើងខ្ញុំមានសេចក្តីរាយការណ៍ពិស្ដារមួយចំនួនស្ដីពីអ្នកច្បាប់និងព្រះសង្ឃថាការផ្សឹកនិងការឃុំព្រះសង្ឃពាក់ព័ន្ធនឹងកំភ្លើងជ័រជារឿងមិនត្រឹមត្រូវជនជាតិដើមភាគតិចមួយក្រុមនាំគ្នាហុំពាត់យកដីព្រៃអភិរក្សជំរកសត្វនៅខេត្តរតនគិរីហើយនៅក្នុងនីតិកសិកម្មសប្តាហ៍នេះលោកនាយនាងនឹងបានស្ដាប់សេចក្តីរាយការណ៍ស្ដីពីវិធានការកាត់បន្ថយហានិភ័យស្រូវស្កកពេលដែលជួបគ្រោះរាំងស្ងួតក្នុងរដូវវស្សាហើយនៅចុងក្រោយនៃកម្មវិធីលោកនាងនឹងបានស្ដាប់ព័ត៌មានបញ្ចប់បាទសូមអញ្ជើញលោកនាងស្ដាប់ការផ្សាយរបស់យើងខ្ញុំជាបន្តបន្ទាប់ដូចតទៅសេចក្តីរាយការណ៍ពិស្ដារប
បាទអ្នកច្បាប់នឹងព្រះសង្ឃយល់ឃើញដូចគ្នាថាការផ្សឹកនឹងការឃុំព្រះកាយព្រះសង្ឃដាក់ក្នុងពន្ធនាគារដោយការចោទប្រកាន់ពាក់ព័ន្ធនឹងការប្រើប្រាស់កំភ្លើងជ័រនិងការបញ្ចេញមតិនៅលើបណ្ដាញសង្គម Facebook ជារឿងមិនត្រឹមត្រូវទាំងផ្នែកអាណាចក្រនិងពលរដ្ឋការចាប់ផ្សឹកនិងចាប់ឃុំខ្លួនព្រះសង្ឃហនសុផានីយ៉ាងតក់ក្រហល់បែបនេះត្រូវបានគេមើលឃើញថាជាការអនុវត្តច្បាប់ តាមបែបស្តង់ដាពីរព្រោះកន្លងមកមានអ្នកគ្រប់គ្រងគណៈបកកណ្ដាលអំណាចដែលបានបង្ហាញអាវុធពិតប្រាកដអមដោយសារគម្រាមអ្នកដទៃថែមទៀតផងប៉ុន្តែអាជ្ញាធរមិនបានអើពើបាទសូមអញ្ជើញលោកអ្នកនាងស្ដាប់សេចក្តីរាយការណ៍របស់លោកមួងណារ៉េតជុំវិញរឿងនេះដូចតទៅ សមាជិកបណ្ដាញព្រះសង្ឃឯករាជ្យខេត្តបាត់ដំបងព្រះនាមហនសុផានីប្រជជនមក24ព្រះវស្សាគង់នៅវត្តដំរីសក្រុងបាត់ដំបង ត្រូវបានបញ្ជូនទៅឃុំប្រកាយនៅក្នុងពន្ធនាគារខេត្តនេះតាំងតែពីថ្ងៃទី 22 ខែមិថុនាគឺមួយថ្ងៃក្រោយព្រះអង្គត្រូវបានចាប់ផ្សឹកទាំងប្រញាប់ប្រញាល់ក្រោមបទចោទប្រកាន់ថាព្រះសង្ឃអង្គនេះកាន់កាប់នឹងដឹកជញ្ជូនអាវុធដោយគ្មានការអនុញ្ញាតដោយយួងវត្ថុតាងកំភ្លើងជ័រមួយដើមនិងកំបិតមួយដែលព្រះអង្គបានបង្ហោះតាមបណ្ដាញសង្គម Facebook ការផ្សឹកព្រះសង្ឃទាំងបង្ខំបែបនេះត្រូវបានអ្នកបួសចាត់ទុកថាជាការធ្វើបំពានវិន័យសង្ឃ ដោយមន្ត្រីសង្ឃខ្លួនឯងដែលមិនយល់ច្បាស់អំពីវិន័យទូទៅសម្រាប់អ្នកបួសព្រះដែលជាប្រគុនសានសុជាព្រះគ្រូចៅអធិការវត្តមនីរតនារាមក្រុងពោធិ៍សាត់ក្នុងវេទិកាអ្នកស្ដាប់អាស៊ីសេរីកាលពីថ្ងៃទី 23 ខែមិថុនាម្សិលមិញមានសង្ឃដីកាបន្ទោសមន្ត្រីសង្ឃដែលអនុញ្ញាតឲ្យអាជ្ញាធរខ្ចីដៃដើម្បីផ្សឹកប្រសង់ហនសុផានីដូច្នេះបញ្ហានេះដែលធំបំផុតគឺផ្នែកប្រសង់យើងគឺខ្ញុំមិនណាចង់និយាយទៅកាន់មន្ត្រីសង្ឃទៅវិញ ការដែលគេរៀបចំឲ្យមានចៅអធិការឲ្យមានព្រះអនុគុណឲ្យមានព្រះមេគុណឲ្យមានមន្ត្រីសង្ឃគឺដើម្បីចាត់ចែងរឿងនឹងហើយក៏ប៉ុន្តែរឿងដែលកើតនេះវាមិនប្រាស់ចាស់ហេតុទេដោយសារផ្នែករបស់យើងមិនខ្លាំងភាពមិនខ្លាំងខាងពុទ្ធចៈនេះប្រដាជពគុណសានសុជាចង់មានសង្ឃដីកាយោងទៅលើភាពខ្វះខាតខាងចំណេះដឹងផ្នែកពុទ្ធវិន័យ ដែលកើតមានឡើងសម្បីតែក្នុងរង្វង់ប្រជើអតិកាវត្តគឺការមិនមែនលោកលំរៀងទេជាងការលោកអត់ចេះដូចជានៅខេត្តពោធិ៍សាត់ចៅអតិកាចិត្ត20វត្តមកប្រជុំនៅកន្លែងសាលាមេគុណលោកលើកអំពីបរាជិត4ហ្នឹងយកមកសួរចៅអតិកាគ្រប់អង្គបរាជិត4ហ្នឹងមានអីខ្លះជាងពាក់កណ្ដាលនៃចៅអតិកាឆ្លើយអាវិន័យ4ខ ដល់តែអញ្ចឹងលោកមិនដឹងថាអាណាដែលជាវិន័យវានាំឲ្យអន្តរាយភេទលោកផងហ្នឹងមេអត់ដឹងហ្នឹង ហើយដល់តែមិនដឹងនឹងឯងដែលលោកអត់មានអីទៅប្រកែកជាមួយគេទេការមិនអាចមានអ្វីប្រកែកជាមួយនឹងអាជ្ញាធរបានដូចនេះទើបធ្វើឲ្យមានការផ្សឹកប្រសង់ហនសុផានីបានសម្រេចនិងចាប់បញ្ជូនប្រកាយព្រះអង្គទៅពន្ធនាគារចំណែកឯផ្នែកអាណាចក្រវិញអ្នកច្បាប់ចាត់ទុកចំណាត់ការរបស់អាជ្ញាធរដែលឃុំប្រកាយព្រះសង្ឃដោយគ្រាន់តែបង្ហាញរូបភាពកំភ្លើងជាន់នៅលើ Facebook ដោយមិនបានធ្វើបង្កេតរកភស្តុតាងត្រឹមត្រូវជាមុនដូច្នេះថាជាការធ្វើមិនត្រឹមត្រូវតាមផ្លូវច្បាប់លោកមេធាវីហុងកឹមសួនលើកឡើងនៅក្នុងវេទិកាអ្នកស្ដាប់អាស៊ីសេរីដែរថាការបង្ហោះជារូបភាពអ្វីក៏ដោយគេមិនអាចចាត់ទុករបស់នឹងថាជារបស់ពន្ធនាគារទេទាល់តែធ្វើការស៊ើបអង្កេតនិងឆែកឆេរចាប់ឲ្យបានថារបស់នោះជាកំភ្លើងពិតដែលបាញ់ទៅស្លាប់មនុស្សឬក៏របួសមនុស្សទើបគេអាចយកវត្ថុនោះធ្វើជាភស្តុតាងជាផ្លូវការបាន លោកបន្តទៀតថារឿងដែលមិនទំនងបែបនេះអាជ្ញាធរចាត់ការយ៉ាងបន្ទាន់ឯរឿងធ្ងន់ជាងនេះបែរជាធ្វើប្រងើយទៅវិញអញ្ចឹងមិនមែនត្រង់តែយករូបភាពឬគ្រាន់តែឃើញថានឹងកំភ្លើងហើយចាប់ទុកថានឹងជារបស់ពិតអត់បានទេខ្ញុំក៏ធ្លាប់ឃើញដែរនៅតាមសង្គម Facebook ឬក៏ Messenger ឬក៏បង្ហោះរូបភាពជាប្រមាថគ្នាឬក៏គំរាមសម្លាប់ដែរនេះ អានឹងបើគម្រាមដល់យុវជីវិតអានឹងត្រូវអាជ្ញាធរណែមិនអាចដល់ឈរមើលឬចាំតែគេប៉ុណ្ណឹងណែអានឹងលោកនឹងគឺចាត់វិធានការតាមស្វែងរកមនុស្សដែលគម្រាមជីវិតគេទៅទៀតប៉ុន្តែរឿងខ្លះហ្នឹងអាជ្ញាធរគាត់ធ្វើមិនដឹងមិនឮមានរហូតដល់សប្តាហ៍ក្រោយដល់ពង្ងើយក៏មានដែរចំណែកឯស្ថាបនិកបណ្ដាញប្រសង់ឯករាជ្យក៏បានសម្ដែងប្រតិមិនពេញចិត្តជាខ្លាំងទៅនឹងអាជ្ញាធរមានសមត្ថកិច្ចខេត្តបាត់ដំបងដែលរួមគ
តាមរយៈសារដែលព្រះអង្គបង្ហោះតាម Facebook ផ្ទាល់របស់ព្រះអង្គកាលពីម្សិលមិញព្រះដែលជគុណបុត្រប៊ុនតិញចាត់ទុកមន្ត្រីតុលាការនិងមន្ត្រីសមត្ថកិច្ចខេត្តបាត់ដំបងថាខ្វះភាពត្រឹមត្រូវនៅក្នុងចំណាត់ការក្នុងរឿងនេះ
ตลาดการเรียนอัญญาให้นั่งสมัติกิจเขตบาดดมบองมีจำเลยดังติดตู้สุดสุดเดิมมีนี้ค่ะพวกตลาดการอักเสบนั่งสมัติกิจอาวิจิรุ่งเนียดเลือกลงมวยดอกขมาปกปอกปุกวดเธอตลาดการปุกวดเธอเรียนอัญญาเริ่มสับชนำแต่มันเมนเมนนี้ค่ะปุกวดเจ็บจับเตะมันเมนเมนนี้ค่ะปุกวดคือเจียตัวอ่างอ่านวัชบับนักนองเรียนอัญญากรรมเจียบ้านเตรมเตาเตะ ประเดี๋ยวจะประกวดบนตั้งกอบบานได้บรรทุกมันไตรสองขาดบาดดมบองทามันแม่นเจเนะปฏิบัตินังอนุวัตตามปุตปัญญาดังปุตวินัยหนุตีไอ้ลูกศาสตราจารย์ชาติสเชตนครนงเวติกาเนสดาบชิวอาซิสไรดาดายสังเกตเคยเพียบมันตรำเตยในการสักประซองนี่ได้คือได้ซาตายประซองฮอนสภานี้มันบานประพฤติตุนามุยในครนงจำนำตุ๊กแตงบุญคางพุทธศาสนาหนุตีตุ๊กแตงบุญนุเมียนตีมุย คือการสำรับมนุษย์ตีปีการประพฤติเมโทนทวมตีใบคือการลุยตรอบสมบัติเนี่ยเตยไอตีบุญคือการอวดเนื้อกุนอวิสัยระบอกล้วนได้อดเมียนการนั้นได้ลงเมโตจากบุญขนมแปรวินัยนั่นแหละนั่งเวียนสามกู้ได้เติมโตในขนมการสักลุนไอ้ได้หรือก็อาชาคือโอปิเชียนั่นคือเทพสักโลกมนตรีภายในสังเกตสมาคมการเปียสัตว์มนุษย์อาจหกขัดบาดดมบองเนี่ยใส่ประสุพีเมียเลือกล้างทักการในจอดประกันนี้ บาดอัญญาโทสรกลุมพัดบานจัดกองกำลังจกตุบสกัดสกามาเพียบคุมปอดได้ในขนงดำบอนแดนจุมโรคสัตว์ปรีลุมพัดบรรทออปีประเจียโปรดจนจิตตามเพียติดในดำบอนนุน้อมเคลียดอย่างพุ่มตือตรุษตรายปรีจับยกใดมนตรีกาเปียสิมนุษย์จัดตุกสกามาเพียบนิทาเจียอำเภอเขาฉบับลูกรัฐทวิสาหรีกาปอดมินี กรมสมัติกิจนโกบาลสรุปลุมพัดรวมแตงกองสันสกภูมิบานบรรชบบรรเอาสหกุมชนชิดามพิเตจุมพูนเชียงสายสับเนะรูเนอภูมิสมบทกล้ามคมเสดากับชกาปรีหุมปอดยกใดดำบอนกาปีเกลียดได้ปรับแตงนุรอบรอยเนะเอานอมคณียกนำปัวบันกำหนดปรุมใดคลากับชกาปรีเรียนยกใดชิกามเสร็จการปิดท้ายตีมาภัยใบคายมิถุนากองนโกบาล บ้านนายนอมเอาประชีพรัฐบัญชบสกามาเพียบนี้ไฮเวิร์ตเติลลุมเนธานระบายจูประชุมชิมวยมันตรีภูมิคมดับไม่ปีเสียซาปีโกบมนองระบบโปรัฐได้โจลตะกับชกาเปรย์ขนงดับบอลอาเพเรอธิการปุริสรกลุ่มพัดลูกเฮงจันทีไอดังท่าเจ็ดมวยคายกับลองเตนี้โปรัฐจุนจิตตามภูมิสมบทกล้ามจิกรมจิกรมเอาภูมิปอดยกในปรีแฮดนี้เติบสมัติใกล้จัดกำลังจบตบสกัดมุนเปลโปรัฐแตงนุกับชกาเปรย์ทัดขนงดับบอลแดนจิมรอกสัตว์ปรี ลูกค้าปรีเชอร์ในดัมบอนได้โปรดคุมปอดนุ่มมันตอนรองกาคุกคาดเอาไว้หนุ่มเต้หรือเป็นได้โปรดแต่งนุ่มกับปงบัญชนามหนึ่งกับชกาปรุงได้กับบ้านเฉินกดลูกนะกดในตะเคือออกกดเมียนลาตะเพียนนักเฟอร์ได้ยังไงในยุคนี้มีเทียนกาตกสกัดมันเป็นได้ยังเอาไอ้กดเมาเตะหรือมีกลุ่นดำใบยังตูปิกรูจะมวยขนาดนอมดอกไรกลางอย่างนั้นนะมากดเจอแต่ประกอบตะเตียนยัง ภูมิสมัติกล้ามมีภูมิสร้างในจวบนึงดับบอลตรนอบได้ชมรอกสัตว์ปรีลุมพัดฉลามชามกับลองตรงนี้เนี่ยภูมิรุนเนอร์สายพอลอนุพอลปรีชื่อหนึ่งกัดชาปรีเฟอร์กสิกรรมจำกาเบอร์จุ้มใบประปีในจนเจียดามเพตเต็กสมาชิกสหกุมภูมิสมัติกล้ามลูกลาดกลางเอาดังท่ามูลหายได้นอมเอาเนี่ยภูมิสำรกคุมปอดยกได้คือเดซาตายสมาชิกสหกุมมูจำนวนบานตึกกับชาปรีนุกาปีตามคายกับลองเตอร์นั่งมันเคยมีสมัติกิจนาความคอด ลูกบรรทออท่านเนี่ยภูมิบารมธาเดนุเตลกิกาปรีนลูกตาเอาชมุ่นเติบเนี่ยภูมิสเตอร์กรบพรมกุษาแต่หุ่มปอดยกจำนายได้ตกเจียกรรมเซตจีวิ่งได้นุเตลกิลุโดอ้อมันเนื้อนังนังลงทูมนั่งตะกัดนังมุ่นตะบงพายเจียตกสักเจริญเจียกาบอาคลาเจียกรุ่มอาคลาเจียยอไอเจียกรุษาอักมันเนี่ยพายเจียดอกหมดไทยฮัตนะกรมน้ำพายเจียแปดสัตว์ไปมรอยยิ่งเนี่ยกับอดอมขายผู้พายเจียกับนังพายเจีย สหกุมภูมิสมัติกล้ามเชียงมรอยเนี่ยในไทยตีมาไปบูนขายมิถุนาบานชุบประชุมคณีในสลาประชุมภูมิหนึ่งบานไอกระเพียคณีตีมตีเอาอาญาท่อกาปีไปนุตกจิตไปเตรียม
ដែលមានការបង្កើតប្រៃសហគមន៍នេះអញ្ញាធិស្រុកបរិបូរណ៍នឹងគុំបេសប៊ុកបានផ្ដល់ព័ត៌មានថាដីតំបន់នោះត្រូវបានសមាជិកសហគមន៍ខ្លះលក់ដូរហេតុនេះ បានផ្ដល់ព័ត៌មានថាដីតំបន់នោះត្រូវបានសមាជិកសហគមន៍ខ្លះលក់ដូរហេតុនេះទើបអ្នកភូមិសម្រេចលើកគ្នាហុំព័ទ្ធយកដីដើម្បីរក្សាដីទុកប្រាស់ប្រាស់ជាប្រយោជន៍សហគមន៍លោកគ្រប់គ្រងក្រុមសមាជិកអនុវត្តច្បាប់ដើម្បីការពារតំបន់ព្រៃការពាររបស់រដ្ឋក៏ប៉ុន្តែសូមឲ្យអាជ្ញាធរតំបន់នោះចាត់វិធានការមើលម៉ាត់ចំពោះអ្នកលក់ដូរដីព្រៃការពារ ដោយសារតំណមុនកាប់បានជាគាត់ចូលទៅតែអញ្ញាដែលការអនុវត្តច្បាប់មានស្តង់ដារពីដូច្នេះហើយបានជាធ្វើឲ្យនឹងគាត់មិនគោរពតាមបទវិជាតាមច្បាប់នឹងដែនជម្រកសត្វព្រៃលំផាត់មានទំហំដីជាង20ម៉ឺនហិកតាស្ថិតក្នុងខេត្តរតនគិរីនិងខេត្តមណ្ឌលគិរីរបាយការណ៍របស់មន្ត្រីដែនជម្រកសត្វព្រៃលំផាត់ឲ្យដឹងថាប្រជាពលរដ្ឋជនជាតិដើមភាគតិចច្រើនភូមិតាំងទីលំនៅក្នុងតំបន់អភិរក្សនោះច្រើនចំនួនមកហើយអនុប្រធានដែនជម្រកសត
ដែលមានការបង្កើតប្រៃសហគមន៍នេះអញ្ញាតឲ្យកាប់រៀនព្រៃថ្មីនោះទេលោកថាសហគមន៍ដែលនាំគ្នាហុំព័ទ្ធយកដីព្រៃនោះជាអំពើខុសច្បាប់ដែលក្រមអភិរក្សមិនអនុញ្ញាតឲ្យជនណាកាប់ឆ្ការយកដីតំបន់នោះបានឡើយ ពលគាត់មានបន្តិចដីប៉ុណ្ណាយើងអត់ធ្វើតែប៉ុណ្្នឹងມັນអាចឲ្យគាត់កាប់រៀនទៀតថ្មីទៀតណាបើថ្មីយើងទៅពេញសន្យាតើតើមានការអនុញ្ញាតរបស់របាយការណ៍របស់មន្ត្រីដែនជំរកសត្វព្រៃលំផាត់ឯដឹងថាក្រុមអនុរក្សដែនជំរកសត្វព្រៃបានដាក់ពាក្យប្តឹងទៅអัยការសាលាដំបងខេត្តរតនគិរីជាងដាប់ករណីតេតិននិងពលរដ្ឋឃុំស៊ីដាដែលកាប់ឆ្ការព្រៃរៀនយកដីតំបន់ដែនជំរកសត្វព្រៃកន្លងទៅ អភិបាលស្រុកលំផាត់លោកនុធេបញ្ជាក់ថាសមត្ថកិច្ចរកឃើញថាមានមេខ្លោងរួមដៃជាមួយឈ្មោះដែលបំផុសឲ្យអ្នកភូមិហុំព័ទ្ធយកដីដើម្បីលក់ដល់ពួកគេលោកថាសមត្ថកិច្ចកំពុងស្វែងរកភស្តុតាងនិងឃាត់ខ្លួនជនខិលខូចទាំងនោះបញ្ជូនទៅតុលាការខ្ញុំរដ្ឋាភិបាលអាស៊ីសេរីរាយការណ៍ពីខេត្តរតនគិរី នាទីកសិកម្មនិងសុខភាពស្បៀង បាក់ការបង្កបង្កើនផលស្រូវរដូវវស្សាតែងតែជួបគ្រោះទឹកជំនន់ឬរាំងស្ងួតស្ទើររាល់ឆ្នាំ បណ្ដាលឲ្យសន្ទੂੰខូចបាត់ទិន្នផលក្រសួងធនធានទឹកនិងអូតូនិយមប្រកាសថានៅពាក់កណ្ដាលរដូវវស្សាឆ្នាំ2017នេះនឹងមានកូនរដូវប្រាំងតូចមួយដែលធ្វើឲ្យសន្ទੂੰប្រឈមនឹងការស្វិតងាប់ដោយសារខ្វះទឹកភ្លៀងនៅតាមបណ្ដាខេត្តមួយចំនួនតើកសិករគួរធ្វើបែបណាដើម្បីកាត់បន្ថយការប្រឈមនេះនៅក្នុងនីតិកសិកម្មសប្ដាហ៍នេះលោកជិនជេថាមានសេចក្ដីរាយការណ៍ពិស្ដា វិធានការបន្ទាន់ក្នុងការជួយសង្គ្រោះសន្ទੂੰរបស់កសិករពីគ្រោះរាំងស្ងួតដែលរដ្ឋាភិបាលឬអាជ្ញាធរពាក់ព័ន្ធតែងតែធ្វើគឺផ្ដល់ប្រេងនិងម៉ាស៊ីនបូមទឹកដាក់ស្រែសង្គ្រោះដើមស្រូវចំពោះស្រែដែលគ្មានប្រភពទឹកឬសង្គ្រោះមិនទាន់ពេលវេលាអាជ្ញាធរតែងតែផ្ដល់គ្រាប់ពូជដល់កសិករដើម្បីសាប្រួនិងស្ទូងឡើងវិញនៅពេលដែលមានទឹកភ្លៀងធ្លាក់គ្រប់គ្រាន់ឬចាស់ចាស់ហៅថាភ្លៀងជួនចុងរដូវវ
ជួនដំណឹងថារដូវវស្សាឆ្នាំ2017នេះនឹងមានកូនរដូវប្រាំងតូចមួយនៅចន្លោះសប្តាហ៍ទី3និងសប្តាហ៍ទី4នៃខែកក្កដាដែលខេត្តមួយចំនួនដូចជាកំពង់ស្ពឺតាកែវកណ្ដាលកំពតនិងស្វាយរៀងជាដើមអាចមានភ្លៀងធ្លាក់តិចតួច ដើម្បីកាត់បន្ថយផលប៉ះពាល់ធ្ងន់ធ្ងរពីគ្រោះរាំងស្ងួតដែលអាចកើតមាននៅក្នុងរដូវវស្សាខាងមុខនេះប្រធានការិយាល័យកសិកម្មនៃមន្ទីរកសិកម្មខេត្តកំពង់ឆ្នាំងលោកជាសុផុនបានណែនាំថាកសិករគួរកុំចាប់ផ្ដើមសាបព្រោះស្រូវនៅដើមរដូវពេកពលគួរចាប់ផ្ដើមនៅចុងខែកក្កដាដើម្បីជាផុតពីកូនរដូវប្រាំងហើយគួរធ្វើស្រែដែលមានប្រភពទឹកនៅក្បែរ ចន្ទេរូបទឹកនឹងចង់និយាយថាឲ្យគាត់ស្ដាប់បានហើយច្បាស់ថាបើសិនជាមានការឡើងនៅកូនរដូវប្រាំង
ហើយរយៈពេលវែងដែលធ្វើឲ្យប៉ះពាល់ដល់សន្ទុងដល់សំណាក់របស់គាត់ទីនទីនឹងចុះធ្វើការតាមដានត្រួតពិនិត្យហើយនឹងសហការជាមួយអាជ្ញាធរដែនដីដើម្បីឲ្យគាត់ធ្វើជាសំណើមកដើម្បីសុំប្រេងអន្តរាគមន៍ពីទីកសិកម្មជាមួយនឹងការឡាយជំនាញទៅតាមតាមភាពជាក់ស្ដែងនិងតម្រូវការជាក់ស្ដែងតាមលទ្ធភាពដែលមន្ត្រីមាននឹងផ្ដល់ជូនគាត់អន្តរាគមន៍នៅពេលដែលគាត់ជួបបញ្ហាឬក៏រដូវប្រាំងនៅកាលពេលឡើងនៅក្នុងតំបន់
ស្រូវស្រាលប៉ុណ្ណោះដែលប្រើរយៈពេលបង្កបង្កើនផលចន្លោះពី3ទៅ4ខែកសិករអាចជ្រើសរើសពូជស្រូវរំដួលជម្រាបផ្ដៅនិងក្នុងរមែងជាដើមចំណែកប្រភេទស្រូវស្រាលកសិករគួរជ្រើសរើសយកពូជស្រូវជលសាEAH61និងពូជស្រូវសែនពីដៅជាដើមដោយប្រភេទស្រូវទាំងនេះប្រើរយៈពេលតិចសមមាត្រទៅនឹងបរិមាណទឹកភ្លៀងចំពោះស្រូវធ្ងន់ដែលប្រើរយៈពេល6ខែទើបទទួលបានផលនោះអ្នកជំនាញកសិកម្មមិនបានណែនាំឬកំណត់ពេលថាកសិករគួរចាប់ផ្ដើ
ទឹកមកធ្វើជាស្រូវកណ្ដាលវិញដើម្បីកុំឲ្យខ្វះទឹកហើយបើសិនយើងធ្វើស្រូវកណ្ដាលហើយវាជួបបញ្ហាហើយកុំធ្វើជាធ្វើស្រូវស្រាលវិញអញ្ចឹងគឺទីមួយគឺពាក់ព័ន្ធនឹងការផ្លាស់ប្ដូរពូជទៅតាមសន្តិភាពជាក់ស្ដែងទី២ទៀតយើងចង់និយាយថាយើងត្រូវប្រើប្រាស់យ៉ាងម៉េចគេហៅថាពាក្យថាកសិកម្មវៃឆ្លាតធ្វើម៉េចឲ្យដាំដុះទៅថាវាស្ងួតនៅពេលយើងបានផលជួបបញ្ហាភ្លៀងដល់យើងបានផលដល់យើងប្រើប្រាស់
ដែលកំពុងរងការរាំងស្ងួតម្ដងម្ដងបើទោះបីជាអាជ្ញាធរប្រឹងប្រែងជួយសង្គ្រោះសន្ទូងកសិករខណៈដែលប្រភពទឹកឬប្រព័ន្ធធារាសាស្ត្រមិនទាន់ឆ្លើយតបនៅឡើយ កំពុងលីចបកាប់ដើរមើលស្រែទើបព្រោះស្រូវដោយដៃម្ខាងដាក់ដៃកូនស្រីម្នាក់នៅឃុំស្រែថ្មីស្រុករលាបអៀលោកស្រីស្រីហួយមានប្រសាសន៍ថាដើមរដូវវស្សាឆ្នាំនេះទឹកនៅក្នុងស្រែមានច្រើនតែលោកស្រីនៅបារម្ភខ្លាចបាក់ភ្លឺស្រែទឹកហូរអស់ម្យ៉ាងខ្លាចគ្មានភ្លៀងធ្លាក់នៅពាក់កណ្ដាលរដូវទៀតនោះទើបលោកស្រីរក្សាទឹកទុកក្នុងស្រែរហូតដោយចិញ្ចូលមើលស្រែស្ទើររាល់ថ្ងៃ ลืมท่าหังจะไทยได้แต่หังได้ออกเสาปูพบนองเตี้ยนำในเสาปูหนักปูไม่ยังพูดอะไรจ้าตกตามมาพูมาชนำชนำเดือดบอลบอลนี่มีนปูควันเทเรซ่าดำใบสลายสลับเป็นเรียงสวยเลยบูยืมเอาเงินกับปีมีนไอตกตัวพองสาวบอลหกจอกกรุบกรอนเลยบ้ามาตกตัวคนตายประสันบ่อเรียงไอไอมาพอลสักทีมาได้มาดังอัดไอได้ปูโกนหัดทำดังโกนในเต้าโต๊ะจะหกไอได้นะ លោកស្រីបញ្ជាក់ថាស្រែសម្រាប់ធ្វើស្រូវរដូវវស្សាតូចល្មមចំនួនប្រាំមួយស្រែដែលគ្រួសារលោកស្រីបានប្តូរទម្លាប់ពីស្ទូងមកព្រោះវិញនោះមិនដាច់ស្វត្តងាប់ដោយសារខ្វះទឹកឡើយត្បិតនៅតំបន់គាត់ពុំមានប្រភពទឹកស្រោចស្រពក្រៅពីពឹងលើទឹកភ្លៀង ទោះជាយ៉ាងណាលោកស្រីចង់ឲ្យមន្ត្រីជំនាញឬក្រសួងធនធានទឹកចុះសិក្សានិងអភិវឌ្ឍប្រព័ន្ធធារាសាស្ត្រនៅតំបន់ជាច្រើនដែលកំពុងប្រឈមនឹងបញ្ហារាំងស្ងួត តាក់ទងបញ្ហានេះប្រធានការិយាល័យខេត្តសាសនិងផលិតភាពកសិកម្មនៃមន្ទីរកសិកម្មខេត្តកំពង់ឆ្នាំងលោកជាសុផុនឲ្យដឹងថាមន្ត្រីជំនាញនិងអាជ្ញាធរពាក់ព័ន្ធបានខ្នះខ្នែងជួយសង្គ្រោះស្រូវកសិករពេលជួបគ្រោះរាំងស្ងួតម្ដងប៉ុន្តែតំបន់ខ្លះលំបាកនឹងជួយសង្គ្រោះដោយសារតែគ្មានប្រភពទឹកនិងប្រព័ន្ធធារាសាស្ត្រអាចទាញយកទឹកមកស្រោចស្រពបាន លោកថាអាជ្ញាធរពាក់ព័ន្ធគួរពិនិត្យបញ្ហានេះដែរជាការខាងបំផុតគឺស្ថាប័នពាក់ព័ន្ធដូចជាក្រសួងធនធានទឹកឬក៏អ្នកពាក់ព័ន្ធថាធ្វើយ៉ាងណាគឺចំពោះបន្លាយទំនប់ដែលមានស្រាប់ត្រូវតែពិនិត្យឡើងវិញនិងស្ដារឡើងវិញឲ្យមានការអាចដំណើរការបាន ជួនកាលមានប្រឡាយហើយប៉ុន្តែការប្រឡាយនោះរយៈអញ្ចឹងគឺថាយើងមិនអាចយកទឹកបានទេអញ្ចឹងគឺថាពិនិត្យឡើងវិញកន្លែងនេះមានទឹកគឺត្រូវតែអាចយកទឹកបានប្រើប្រាស់បានលោកជាសុផុនបញ្ជាក់ថាទំនប់ឬប្រឡាយទឹកមានច្រើនប៉ុន្តែភាគច្រើននៃប្រឡាយទាំងនោះមិនអាចប្រើប្រាស់បានជាក់ស្ដែងផ្ទៃដីកសិកម្មខេត្តកំពង់ឆ្នាំងជាង 2000 ហិកតាមានទំនប់ឬប្រឡាយទឹកប្រើប្រាស់ប្រមាណ30%ប៉ុន្តែតាមលោកសង្កេតមើលជាក់ស្ដែងមានប្រព័ន្ធប្រឡាយដែលអាចប្រើប្រាស់ក្នុងការស្រោចស្រពស្រូវរបស់កសិករ បាទជាបន្តទៅទីនេះខ្ញុំបាទរីកវិញ្ញូសូមជូនព័ត៌មានបញ្ចប់
មានព្រឹកបន្ទូលនៅចំពោះមុខពលរដ្ឋនិងព្រះសង្ឃក្នុងពិធីរំលឹកការចងចាំនៃការបាត់បង់ទឹកដីកម្ពុជាក្រោមអតីតទីប្រឹក្សាផ្ទាល់របស់អតីតព្រះមហាក្សត្រព្រះបរមរតនកោដ្ឋសន្យាថានឹងទាមទារទឹកដីកម្ពុជាក្រោមពីវៀតណាមមកវិញក្រោយគណៈបកប្រឆាំងឆ្នាំឆ្នោតឆ្នាំ2018ចំពោះបញ្ហានេះ លោកនាយករដ្ឋមន្ត្រីហ៊ុនសែនតែងព្រមមានជាញឹកញាប់ថាអ្នកដែលចង់បានកោះត្រល់ឬទឹកដីកម្ពុជាក្រោមមកវិញនឹងជាបកដែលបង្កើតសង្គ្រាមជាមួយប្រទេសជិតខាងហើយប៉ុន្តែអ្នកវិភាគយល់ប៉ុន្តែសម្រាប់អ្នកវិភាគសង្គមយល់ឃើញថាកម្ពុជាពិតជាមានលទ្ធភាពទាមទារទឹកដីកម្ពុជាក្រោមមកវិញ បន្ទប់ស្ថានការណ៍ស្ដីពីការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់ ឆ្នាំ 2017 វាយតម្លៃលើការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់អាណត្តិទី4ទាំងមូល ចាប់តាំងពីអំឡុងយុទ្ធនាការឃោសនាបោះឆ្នោតរហូតដល់ការប្តឹងសុំរាប់សន្លឹកឆ្នោតឡើងវិញថាមានការចាត់ចែងប្រសើរជាងមុនប៉ុន្តែនៅខ្វះយុត្តិធម៌និងរដ្ឋបិតសេរីភាព ទាក់ទងទៅនឹងរឿងហេរញ្ញវត្ថុព្រះសង្ឃ4អង្គដំណើរគណៈបកនយោបាយនិងយុវជនយុវនារីសរុប 30 នាក់ជួបសន្ទនាគ្នាមួយដើម្បីស្វែងយល់ពីទស្សនវិស័យនិងគោលនយោបាយរបស់គណៈបកនយោបាយក្នុងការគ្រប់គ្រងចំណូលនៃគម្រោងទាញយករ៉ែនៅកម្ពុជាការជួបគ្នានេះរៀបចំដោយយុវជនស្ម័គ្រចិត្តនិងអង្គការកម្មវិធីអភិវឌ្ឍយុវជនធនធានយុវជននៅព្រឹកថ្ងៃទី 24 មិថុនាអំពីសារៈសំខាន់នៃការគ្រប់គ្រងចំណូល បាទលោកនាងកញ្ញាប្រិមមអ្នកស្ដាប់ជីទីមេត្រីកម្មវិធីផ្សាយនៃវិទ្យុអាស៊ីសេរីជាភាសាខ្មែរសម្រាប់រាត្រីនេះចាប់ត្រឹមតែប៉ុណ្ណេះវិទ្យុអាស៊ីសេរីផ្សាយតាមរយៈរលកធាតុអាកាសខ្លីឬ Shortwave តាមកម្រិតនិងកម្ពស់ដោយតទៅនេះពេលព្រឹកចាប់ពីម៉ោង 5 កន្លះដល់ម៉ោង 6 កន្លះម៉ោងនៅកម្ពុជាលោកនាងអាចស្ដាប់វិទ្យុអាស៊ីសេរីតាមរយៈរលកធាតុអាកាសខ្លី 11.ស្មើនឹងកម្ពស់25ម៉ែត្រ　ពេលយប់ចាប់ពីម៉ោង 7កន្លះដល់ម៉ោង 8កន្លះតាមរយៈរលកធាតុអាកាស​ខ្លី　11.740គីឡូហឺតស្មើនឹងកម្ពស់ 22ម៉ែត្រ　លោកនាងក៏អាចស្ដាប់ការផ្សាយរបស់វិទ្យុអាស៊ីសេរីតាមប្រព័ន្ធអ៊ីនធឺណិតដោយចូលទៅកាន់គេហទំព័រ www.rfa.org/khmer និងស្ដាប់តាមការផ្សាយបន្តរបស់វិទ្យុ FM មួយចំនួនដូចតទៅ វិទ្យុ ស្ទឹង ខៀវ FM 98.70 នៅខេត្តបាត់ដំបង និង FM 88.30 នៅខេត្តបន្ទាយមានជ័យដែលផ្សាយនៅពេលព្រឹកចាប់ពីម៉ោង 7 ដល់ម៉ោង 8 និងនៅពេលយប់ចាប់ពីម៉ោង 9 ដល់ម៉ោង 10 វិទ្យុពាណិជ្ជកម្ម FM 99.70 MHz នៅខេត្តកំពង់ចាមដែលផ្សាយនៅពេលព្រឹកចាប់ពីម៉ោង 7 ដល់ម៉ោង 8 និងពេលយប់ចាប់ពីម៉ោង 10 ដល់ម៉ោង 11 យប់ វិទ្យុសំឡេងកូនខ្មែរ FM 88.70 MHz នៅខេត្តកំពត ដែលផ្សាយនៅពេលព្រឹកចាប់ពីម៉ោង 7 ដល់ម៉ោង 8 និងនៅពេលយប់ចាប់ពីម៉ោង 9 ដល់ម៉ោង 10 យប់ វិទ្យុ FM វិទ្យុ ស្ត្រី FM 102 MHz នៅភ្នំពេញ វិទ្យុ 104.25 MHz នៅខេត្តកំពង់ធំ និង FM 102 MHz នៅខេត្តស្វាយរៀង ដែលផ្សាយនៅពេលព្រឹកចាប់ពីម៉ោង 7 ដល់ម៉ោង 8 និងពេលយប់ចាប់ពីម៉ោង 10 កន្លះ ដល់ម៉ោង 11 កន្លះ វិទ្យុ សំបុកឃ្មុំ FM 105 MHz នៅពេលព្រឹក ចាប់ពីម៉ោង 6 ដល់ម៉ោង 7 និងនៅពេលយប់ចាប់ពីម៉ោង 8 កន្លះ ដល់ម៉ោង 9 កន្លះ វិទ្យុ FM 90 MHz នៅភ្នំពេញ វិទ្យុ ឃ្លៀងមឿង FM 90.25 MHz នៅខេត្តបាត់ដំបង វិទ្យុ ស្ទឹងសែន FM 88.5 MHz នៅខេត្តកំពង់ធំ និងវិទ្យុ គិរីដងរែក FM 90.25 MHz នៅខេត្តឧត្តរមានជ័យ ដែលផ្សាយនៅពេលព្រឹកចាប់ពីម៉ោង 6 កន្លះ ដល់ម៉ោង 7 កន្លះ និងពេលយប់ចាប់ពីម៉ោង 9 កន្លះ ដល់ម៉ោង 10 កន្លះ វិទ្យុ អង្គររដ្ឋា FM 95.5 MHz នៅខេត្តសៀមរាប ដែលផ្សាយនៅពេលព្រឹកចាប់ពីម៉ោង 7 ដល់ម៉ោង 8 និងនៅពេលយប់ចាប់ពីម៉ោង 8 កន្លះ ដល់ម៉ោង 9 កន្លះ និងវិទ្យុ ឥន្ទ្រ TV FM 90.25 MHz នៅខេត្តសៀមរាប ដែលផ្សាយនៅពេលព្រឹកចាប់ពីម៉ោង 7 ដល់ម៉ោង 8 និងនៅពេលយប់ចាប់ពីម៉ោង 9 ដល់ម៉ោង 10 ក្រៅពីនេះលោកអ្នកនាងក៏អាចអាននូវទស្សនាព័ត៌មានរបស់អាស៊ីសេរីលើទូរស័ព្ទដៃរបស់លោកអ្នកនាងផ្ទាល់សូមលោកអ្នកនាងចូលទៅកាន់បណ្ដាញសង្គម Facebook ដែលមានអាសយដ្ឋាន www.facebook.com/rfa.cambodia និង YouTube www.youtube.com/rfa.khmervideo បាទយើងខ្ញុំសូមជូនពរដល់លោកអ្នកនាងព្រមទាំងក្រុមគ្រួសារទាំងអស់ឲ្យជួបប្រកបតែនឹងសេចក្តីសុខចម្រើនកំបីគ្លៀងគ្លាតឡើយអរុនសុសបាទខ្ញុំបាទ
Vạn đến năng lượng rịp với nhu prom trang trong ca nghiệp trang ơn này vì chú ạ chí dưới đấy, xôm ọ quân là xôm chung điệp liền.